bạn anh là nhận xôm group nâng chìm đẹp xuống u mình tục mai bom ồn lực lượng bản đàn YouTubeទាំងអស់គ្នាbạnថ្ងៃនេះដែលខ្ញុំបានមានហងដាបាន CR-V97 មួយគ្រឿងបាទពណ៌ទឹកប្រាក់បាទដែលមានស្លាកលេខភ្នំពេញបាទ 2D2434 បាទចំពោះពុកម៉ែបងប្អូនដែលកំពុងស្វែងរកឡាន CR-V បាទពណ៌ទឹកប្រាក់ក្នុងឆ្នាំ97ឡានខ្ពស់បាទមានតម្លៃធូរថ្លៃទៀបជាងទីផ្សារបាទក្រោមទីផ្សារចន្លោះពី500ទៅ$1000បាទថ្ងៃនេះដែរបាទឡាននេះបាទទៅបង្កាត់មកបានថ្មីទេបាទក្តៅហុយតែម្ដងបាទនៅស្អាតគូសំបាទ CR-V នេះបាទរៀងស្អាតណាស់ជូវីរួចទៀតបាទខាងក្រោយនេះនុកកង់ស្ទួនក៏នៅបាទកន្លាកង់នៅស្អាតបាទអែមមកកន្លាកង់នៅ70-80%បាទទស្សនាណាបាទឡុកលៀបអីបាទមានជាបញ្ហាពុកអីទេបាទបាត់ទៅហ្គាលើវានេះក៏នៅដែរបាទចំពោះឯកសារគ្រប់ណាបងប្អូនឯកសារគ្រប់បាទឈៀករួចបាទឈៀកផុតកំណត់12ឆ្នាំទៀតពុនផ្លូវបាទរួចបាទវានេះគ្រប់គ្រាន់ទាំងអស់បាទចំពោះកញ្ចក់ស្តុបស្ពាននេះបាទនៅអែមទាំងអស់មកពិលខាងក្រៅវិញនៅខ្ចីញញតែម្ដងបាទជីពួកខ្ពស់នេះបាទ CR-V នេះមិនជាបញ្ហារឿងទឹករឿងហុករឿងអីទេបាទហើយណាមួយវាទលាយណាអាចដាក់បានមកគ្រួសារដាក់អវ៉ៃអវ៉ាន់បានច្រើនទៀតបាទUV រួចមកជុំបាទខាងក្នុងលេងស្រោមពូកពណ៌ប្រខេះបាទដូចកូតទ្វារក៏នៅដែរណាបងប្អូនឡាននេះបងចំពោះម៉ាស៊ីនវាស្លុកអណាស់បាទម៉ាស៊ីនស្ងាត់អែមម៉ាស៊ីនត្រជាក់របស់វាបងឡាននេះបាទកញ្ចក់វានៅទាំងអស់បាទឃើញទេបាទកលៀបវាមានពុកមានអីទេឡាននេះបងប្អូនយកទៅប្រើតែម្ដងមានចាក់ទៅដល់យើងធ្វើបន្ថែមធ្វើនេះធ្វើនោះបាទចាក់សាំងជិះទៅម្ដងឡាននេះបាទបាទចំពោះសោមកតេឡេរួចទៀតណាសោតេឡេរួចបាទបាទម៉ាស៊ីនស្ងាត់ល្អណាស់ទលាយមែនតើបងប្អូនទាំងអស់គ្នាបាទ CR-V បាទចំពោះម៉ាស៊ីនហើយនឹងប្រអប់លេខខ្ញុំបានអាចធានាជូនបងប្អូនបានបាទបាននៅដើរទាំងអស់បាទអត់មានដាក់លេខទៅមុខមកក្រោយបុកញាក់បុកខ្លាំងញាក់ញ័រអីទេអត់ទេបាទ em một con
បាត់ស្រោមកូនរួចបាទវា CR-V បាទ2តង់បាទលឺបាក់បាទនៅវាសិនវាបាទបាទចំពោះពូមីងពុកម៉ែបងប្អូនដែលកំពុងតែទស្សនាការ review របស់ខ្ញុំបាទនេះបាទមានចំណាប់អារម្មណ៍ចំពោះ CR-V មួយគ្រឿងនេះបាទខលមកណាលេខទូរស័ព្ទទាំង3ប្រព័ន្ធរបស់ខ្ញុំបាននឹងតម្លៃបងប្អូនបានសរសេរនៅក្រោមវីដេអូនេះហើយបាទទីតាំងគឺនៅភ្នំពេញបាទបាទតំលីខ្លាំង CR-V សោតដូចនៅអស់បាទគូតអីមានពុកមានអីទៅមកខ្ចីញ៉ាញ់តែម្ដងมันមានសម្អាតដីនេះបាទលឹងមកបាទ Honda CR-V ឆ្នាំ97បាទពណ៌ទឹកប្រាក់ឯកសារគ្រប់ទឹកថ្នាំសាច់ដែកបាទនៅគួរសមបាទ 70% បាទបាទឡានធានាជូនឡានអត់កាត់តបាទម៉ាស៊ីនអត់លេខបាទធានាជូនបងប្អូនបាទឡាននេះបាទជើងក្រោមemឃើញនេះបាទស្អាតមកអែមជើងក្រោមអត់មានពុកអត់មានអីទេបាទជើងក្រោមជិះគ្មានលាន់អីមិនតិចទេបាទជើងក្រោមហ្នឹងបាទឥឡូវខ្ញុំreview live លម្អិតប្លុកសិនឲ្យបងប្អូនទស្សនាទៀតពីព្រោះបាញ់មិញមកខាងគូតខាងបាតអីបានលម្អិតជូនហើយអញ្ចឹងបងប្អូនមកពីឆ្ងាយបានមើលសព 70-80% អញ្ចឹងមិនអាចនឹងមានទំនុកចិត្តទេបាទនេះបងប្អូនមុននឹងមកទស្សនាមកមើលឡានមកយើងអាចមើលពីចម្ងាយបាន 70-80% អញ្ចឹងក៏មានទំនុកចិត្តថាមិនខកជើងខកអីទេបាទម៉ាស៊ីនក៏ចឹងដែរថាមានសើមមានហៀប្រេងអីទេស្ងួតតែម្ដងតែមានជូនដល់ឡានហុយមានបញ្ហាបើសិនឬប្រអប់លេខអីបាទ
បាទដើម្បីកុំឲ្យខកខាននៅវីដេអូក្រោយថ្មីបន្ទាប់ទៀតបាទនឹងដឹងពីតម្លៃឡានធូរថ្លៃទៀតជាងទីផ្សារក្រោមទីផ្សារឡានទឹកស្អាតធូរថ្លៃពី channel របស់ខ្ញុំបាទសូមជួយចុច like និងចុចអក្សរ subscribe ម្នាក់មួយផងណាបងប្អូនអរគុណបាទចឹងអរគុណច្រើនខ្ញុំបាទសូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទ